ហេឡូសួស្តីបងប្អូនអ្នកនេះនេះមើលគោជូនអ្នកម្ដាយមកមើលគោក្បោះឲ្យគេខានមកយូរនៅក្បែរកពុះពេជ្រសួស្តីបងប្អូនអ្នកនេះនេះមើលគោជូនអ្នកម្ដាយមកមើលគោក្បោះឲ្យគេខានមកយូរនៅក្បែរកពុះពេជ្រលើដើរកាត់ក្រួយចកាគាត់ការស្វាយគាត់ចោលឯណា
ចង់ស្ការគាត់នេះ vlog ជាមួយ Sony A5100 មួយ kit lens stabilizer តិចតិចដឹងដឹងគឺតែចង់ដឹងគុណភាពវាឡូវដើរតឡែងគួយរដងធ្វើជាមួយ GoPro ថ្ងៃនេះចង់សាក់វិសូឌីម្ដងឡែនទំខ្ចីគេមកមែនតិចអានេះវាភេខ្សាច់ទៅអ្នកនរគ្នាមិនអាចស្គាល់ដើមនេះនេះអានេះគេហៅដើមរកាណែអ្នកធ្វើបាបធ្វើបុណ្យនេះគេហៅថាធ្លាក់នរកដល់ឡើងដើមរកាតែអឺគេហៅរកាដែកនរកធ្លាក់នរកហៅរកាដែកឡើងរកាដែកគេថាដើមមកហត់ហើយនៅអត់ទាន់ចង់ផុតចកាគាត់ទៀតគាត់ចង់ដល់អីណាដល់វាដល់វាហើយដល់គូហើយដល់គូហើយម៉ែខ្ញុំអីបងថ្លៃខ្ញុំគាត់ទៅមើលដល់ណាកាត់ស្មៅទៅសិតលះជើងឈាមទៅប៉ែប៉ែអ្នកនេះស្មៅនឹងដើមស្រួលលះជើងទៅសិតអ្នកនេះចង់អត់ទៅសិតហើយនេះទៅសិតទៅខាងនោះលះជើងលះដៃស្រួលមុតដូចឡាមអញ្ចឹងទេសភាពកប់សរីអ្នកគ្នាមកទេសភាពក៏ខ្ញុំឯងកប់សរីហ្មងការចកាតែឡៃនេះវាជាពោះអូលឬសារវាមានទឹកមុខដូចចកាស្វាយគូប៉ុណ្ណានេះស្មៅណាក់នេះហី
្មែខ្ញុំនឹងគាត់ដើរទៅដល់ណាឃើញប្លង់ស្អាតពេកទេសភាពស្អាតដល់ដើរទៅវិញទាំងសាក់មួយនេះហ្នឹងណាវាគុណភាពវីដេអូវាមិនចង់បង្ហាញឲ្យអ្នកដែលគាត់អត់ទាន់មានប្រើហើយគម្រោងគាត់តែងប្រើគាត់មើលវីដេអូហ្នឹងគុណភាពវាគឺប៉ុណ្ណឹងវាមកថតបានយកទៅកាត់យើងដាក់ stabilize session នៅក្នុងកម្មវិធីតិចទៀតទៅវាហ្នឹងឯងណាស់ដល់ដល់ជាការស្វាយវិញខ្ញុំថាកដៅប្រន់បាទទៅវិញហត់ក្រន់បាទហត់ក្រន់បាទតែកាត់ហាលកដៅទាំងហក់ទាំងហក់ការស្វាយអស់តោះស្វាយល្អអស់តោះ
តែគេអត់ធ្វើវាឲ្យវាផ្លែនេះដាំនេះនេះគេហៅដើមបកពលនិយាយហូបស្លាមលូជំនួសស្លាហ្នឹងគេសកវាយកសបកវាយកទៅច្រាំ